ធម្មជាតិរីស្រស់សម្រស់នេះដែនស្រីមកយុទ្ធសាស្ត្រខ្លាចឡាសម្ដេចមហាបវរធិបតីក្របពេជ្រទាំងបួនថែទួនកែឆ្នៃអភិវឌ្ឍក្រៃទាំងដៃជាដែនខេមរាប្រជាសាទរអំណរសម្ដេចជាជននិងសប្បុរសជនលើលំផ្ដល់ថវិកាកសាងព្រំដែនឯកថារចនាទឹកចិត្តថ្លៃថ្លាមហាចំណោដៃជាតិមន្តគិរីសុភីសំរោះធម្មជាតិរីស្រស់ចិត្តមិនចង់ឃ្លីសឹងប្រាញ់វោលាក់តេនេត្រាមីតគយគុណធម្មជាតិព្រឹក្សាសូរ្យារៀបលិចរតនគិរីនារីឯសានបងវរៀងដូចគេណលំអធនធានមាសពេជ្រក្រចេះនួនល្អសងជួបជាណិចបេះដូងមិនភ្លេចធម្មជាតិភូមិភាអីសាសុភីសំរោះធម្មជាតិរីស្រស់ចិត្តមិនចង់ឃ្លីស្ទឹងត្រែងវោលាក់តេនេត្រាមីតគយគុណធម្មជាតិរក្សាសូរ្យារៀបលិចរតនគិរីនារីឯសានបងវរៀងដូចគេណលំអធនធានមាសពេជ្រក្រចេះនួនល្អសងជួបជាណិចបេះដូងមិនភ្លេចធម្មជាតិភូមិភាអីសា